ឡូវបាយរវល់ធ្វើការហើយបានហើយកូន ចាម៉ែណាយាយគាត់រវល់ហើយ អើយមិនបាច់នឹកម៉ែទេចៅតែធំឡើងយាយនាំទៅលេងហើយប្រឹងទៅរៀនឲ្យតែចេះទៅ អើបើគាត់មកឲ្យគាត់យកលុយមកសងអញផង ហើយយាយខ្ញុំជពាក់លុយអ៊ំឯងម៉ាន យាយហើយជពាក់លុយអញទាំងការទាំងដើមទាំងអស់20ម៉ឺន អោមើលចាំខ្ញុំធំចាំខ្ញុំរកលុយសងបានអត់ ហើយទម្លាប់ហែងធំមកអញងាប់បាត់ហើយ សង្សារខ្ញុំអីលើខ្លាចជាប្តីគេអីលើវា មានកូនពីរចៅមួយតែក្រួយប៉ប់ស៊ីនេះឆ្ងាញ់របស់គេវ៉ៃ តើតលេងខ្តុយបន្តិចសិនវ៉ៃខានទៅអោតវាយូរហើយណាមួយចង់ឃើញអាចៅនោះផងវាប៉ុណ្ណាហើយណែណែឆ្លៀតផ្ញើតាក្រួយនេះឲ្យវាមកដប បានមកពីបុនគេអូ កខកខងចឆចាឆាញដខដថណ អេចៅយាយឆ្លាតដល់ហើយវ៉ៃឲ្យគ្រូរៀនដល់តអីចៅ គ្រូរៀនដល់សសយាយ មើលមើលយាយសួរធំឡើងចង់ធ្វើអីចៅ ខ្ញុំចង់លើកតគួននេះយាយ អឺអឺអឺមិនបានមកចង់លក់តកូនដល់យាយវិញ ហើយចាញ់យាយលេងទៅនឹងណាយាយធំឡើងហើយខ្ញុំចង់ធ្វើអ្នកគ្រូពេទ្យយាយ ហួយល្មិចបានស្រឡាញ់ខាងគ្រូពេទ្យវិញចៅ បែយាយឈឺបានចែកនៅមើលនឹងឯង តៃអើយតៃអូអូឡាញ់គ្នាណ អើមកមកហូបប៉ាចូលអង្គុយលេងសិន អើអើមិនអីទេតា វាមិននោះរៀបចំទៅលក់តកួនហើយ អើបងបាណាខ្ចីខ្ចីយកទៅលក់ហ្នឹងណា យាយយាយយាយឈ្មោះអី អូយាយឈ្មោះហូប ដែលរើសអាចៅឯងអូដែលទៅរើសអូសពីអ្នកយាយហែងរាល់ថ្ងៃហ្នឹងណា អូខ្ញុំស្គាល់យាយយាយមួយនឹងដែលបកាយចាក់កតុយលេងមែន មីខ្តុយញប្រាប់ចៅថាអញចាក់ទុយលេងវិញអញប្រាប់ហ្នឹងកុំឲ្យចៅអញយកគំរូតាមថ្ងៃហ្នឹងណា អូចៅអើយកុំជឿតាមមីខ្តុយមីខ្តុយវាចេះតែនិយាយលេងទៅនោះនិយាយចាស់ហើយទៅស្អីអារឿងរឿងយ៉ងយ៉ង នេះនេះនេះនិយាយផ្ញើតាក្រុញមកដបបានមកពីប៉ុនគេផឹកក៏នៅចៅឆ្ងាញ់អាហ្នឹងណា យាយតខយនឹងឈ្មោះអីគេ អូតាក្រូចហ្នឹងតាក្រូចជូហើយណែណែណែនឹងដៃយាយកាន់ហ្នឹងអាហ្នឹងតាក្រូចផប់សេអើកតយថ្ងៃផឹកអត់នេះត្រែមាត់អញនេះអញភ្លេចយកផ្ញើថ្ងៃអើយអញផ្ញើតចៅអញ ទៅទៅផាក់ទៅឲ្យតែបានចៅអញទៅបានហើយ យាយយាយមកខ្ញុំកាមកលេងផ្ទះ តើអញដឹងទេមើលថ្ងៃបកស្រាយទៅអញដឹងទេ ហើយដូចយាយប្រាប់អញ្ចឹងតែបន្តិចទៀតទៅម៉ែចៅឯងមកហើយ តែតែតគួនតិចគឺខ្ញុំចង់ជួបគាត់ អើអើចាំយាយតែទៅអញ្ចឹង ចង់ចង់និយាយលាទៅសិនហើយយាយឈឺជុះ យេតប៉ុណ្្នឹងខ្ញុំបាននិយាយជាមួយម៉ែយាយ អាឡូមីនាងអាណែណែកូនឯងចង់ជួបហ្នឹងនេះ អាឡូម៉ែ ចាកូន ហើយម៉ែសុខសប្បាយទេ ម៉ែសុខសប្បាយធម្មតាតាកូន ហើយថ្ងៃណាមកមកលេងកូនខ្ញុំចង់ជួបពុកម៉ែ ឥឡូវបាយរវល់ធ្វើការហើយបានហើយកូន ចាម៉ែណាយាយគាត់រវល់ហើយ អើយមិនបាច់នឹកម៉ែទេចៅតែធំឡើងយាយនាំទៅលេងហើយប្រឹងទៅរៀនឲ្យតែចេះទៅ ចាយាយ ខ្តុយអើយខ្តុយថ្ងៃផងក៏ហក់ចៅថ្ងៃដងការទៀតប្រាប់វាការពិតឥឡូវទៅវាមិនសូវឈឺចាប់ តកូនអើយតកូនមានបងប្អូនណាត្រូវការទិញតកូនអត់ អើអើតើយ៉ាមើលមើលមើលឈប់សិនមើលឈប់សិន ហើយវិថីទៀតហើយកុហក ណែណែណែព្រឹកមិញអញរត់វាមិនតាន់ណាថ្ងៃប្រងលាក់ចៅថ្ងៃដងការទៀតមើល មាននឹងតប៉ែមែនអញប្រាប់ថាចាំវាធំទៅ អើយមីខ្តុយអើយមីខ្តុយអញគ្រាន់តែមើលទឹកមុខអាចៅនោះអញអាណិតវាដល់ហើយអង ដោយសារតាអាណិតនឹងហើយបានអញមិនចង់ប្រាប់អញខ្លាចអ្នកចិត្តខាងគេដឹងហើយអញខ្លាចគេផ្អាប់ចៅអញថាមានកូនអត់ម៉ែ អើអើទៅទៅទៅតាមចិត្តថ្ងៃទៅខ្តុយថ្ងៃប្រាប់ថ្ងៃណាប្រាប់ទៅតែអញខ្លាចតែមាត់អញវាទុកវាមិនជាប់ ណែតែរឿងនឹងបែកធ្លាយគ្មានពីណាក្រៅពីថ្ងៃនេះណាកុហកព្រោះអីរឿងហ្នឹងដឹងតែយើងពីរនាក់ទេណា មីនឹងស្អីតិចគម្រាមស្អីតិចគម្រាមអើហុយតកួននឹងលក់ដាច់អត់រាល់ថ្ងៃហ្នឹង អើយលោកគ្មានដាច់ទេនៅទាំងអស់នេះ ណែណែខ្តុយអើយថ្ងៃប្រងលក់តកួនដងការទៀតណែណែដូរមុខលវចេញ រួយឲ្យអញលក់ស្អីកុហកទេក្រៅពីតកួនហ្នឹង ណែណែណែខ្តុយថ្ងៃសាក់លក់ជាជាងម្ដងមើលហងលក់ដាច់ជាងតកួនណា គឺមែនតាកុហកលក់ចេះជាងតំណងតារួយតកួនអញនេះធ្វើមកចុង ហ៊ីតកួននឹងទុកអញយកឲ្យជ្រុកស៊ី តតតតលក់ចេះជាងទៅចាំកធនចាំអញយកទៅឲ្យ ចេះជាងអើយចេះជាងមានបងប្អូនណាត្រូវការទិញចេះជាងហូបអត់ យាយឈប់យាយឥឡូវជប់លក់តកួនណាយាយ អូឥឡូវយាយឈប់លក់ឲ្យតកួនលក់វាមិនសូវដាច់ឥឡូវដូរមកលក់ចេះជាងម្ដង អូខ្ញុំស្មានយាយលក់តកួនទៀតខ្ញុំប្រឹងរកទិញតែស្លហ្នឹងណា ហេហេមីនាងទិញតកួនណាអញអត់អញលក់តា ណែកុហកមួយថែមមួយថ្ងៃយកតកួនអញទៅលក់អញ្ចឹងថ្ងៃថ្ងៃថាយកតកួននៅជ្រុកស៊ីហ៎ ហីជ្រុកអញស៊ីមិនអួរវាអញឃើញខ្ចីខ្ចីពេលអញយកមកលក់ខ្លះទៅវាស្ដាយ ថ្ងៃចាស់ណាស់បោកអញឲ្យមកលក់ចេះជាងត្រង់វិញយកតកួនអញទៅលក់ អើយថ្ងៃរៀបរាប់ច្រើនម៉ែណែមីកធាត់ថ្ងៃយកម៉ាត់បាត់ ខ្ញុំយក 2000យាយ តែយកតែកធនណាឯងមានកហូបកធនណាញណាថ្ងៃមិនយកពីវាទៅមានលវយោតប៉ុណ្ណេះបានចាក់តុយលេទៀតហើយ យាយតុយឯងថ្ងៃហ្នឹងអត់រួចខ្លួនទេមួយថ្ងៃថាមួយថ្ងៃមួយថ្ងៃថាមួយថ្ងៃ អ៊ំហើណាគេ ណែយាយតុយទៅណាបាត់ហើយ គាត់ទៅលើកតគួនបាត់ទេអ៊ំ អាបើគាត់មកឲ្យគាត់យកលុយមកសងអញផង ហើយយាយខ្ញុំជពាក់លុយអ៊ំឯងម៉ាន យាយហើយជពាក់លុយអញទាំងការទាំងដើមទាំងអស់20ម៉ឺន អ៊ំមើលចាំខ្ញុំធំចាំខ្ញុំរកលុយសងបានណា ហើយទម្លាប់ឯងធំមកអញងាប់បាត់ហើយ